តែនឹងគាត់មានអ្នកប្តីពុនគាត់អត់មានកូនគាត់ចង់បានមួយងងគាត់មកកំប៉ុង50នាក់ឈ្នះមានកូនទៀតតែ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 ដល់ពេលខ្ញុំរត់ទៅចាប់កំណើតក្នុងផ្ទៃម្ដាយខ្ញុំលេងស្រាប់ទេវតាមកខាត់ខ្ញុំហ៎ទេវតាលោកមកខាត់ខ្ញុំឈប់សិនស្រីលៀបអីអាពេលៀបនេះហើយនេះទេវតាមកខាត់ទៀតទេវតាមកខាត់ខ្ញុំចឹងអូទេវតាឈប់ស្រីលៀបអឺខាត់ខ្ញុំឈប់សិនស្រីលៀបទេវតាស្រីហ្នឹងហ៎ម៉េចទេវតាប្រុសឈប់សិនស្រីលៀបដៃចូលនេះចិត្តតែមានមកហើយអាម៉េចទេតែអឺឈប់សិនស្រីលៀបចូលនាងកុំទៅចាប់កំណើតក្នុងសម័យពលពតអីណានិយាយចរចានេះនិយាយចរចាឆ្លងឆ្លងដូចខ្ញុំមួយបងឯងឈរចិត្តគ្នាអញ្ចឹងហើយអាពុកឯងទៅមិនទៅមិនអញ្ចឹងរហូតទៅអីមកឆ្លើយអញ្ចឹងហាជួយពុកចាប់កំណើតទេចាំពុកចរចាមួយទេម្ដងហេខ្ញុំមិនដឹងខ្ញុំមើលឃើញដែរហ្នឹងអើហើយមិនជិះខ្ញុំដឹងគាត់ធ្វើអីគាត់ខ្ញុំថាហេតុអីទៅលោកទេវតាបានមិនឲ្យខ្ញុំចាប់កំណើតក្នុងសម័យពលពតនេះថាបើនាងចាប់កំណើតក្នុងសម័យពលពតនេះនាងនឹងស្លាប់បាត់បង់ជីវិតទៅវិញហើយដោយសារអពុតចាប់នាងបោកនឹងគល់ផ្លោតនឹងអត់មកអត់អាហារហើយមិនដាច់អីនៅច្រាំងច្រាំងទៅមើលដល់មិនដាច់អីច្រាំងច្រាំងមិនថាពុកអញ្ចឹងវាពុកមកចរចាអញ្ចឹងឲ្យម្ដាយទៅអញ្ចឹងទៅអីហើយពុកចេះតែមានពេកទុកពេលឲ្យចរចានឹងទៅខ្ញុំដឹងថាខ្ញុំអត់ដឹងនឹងគាត់ធ្វើអីមិនអត់ឃើញទៅគ្នាទៅទៅទៀតទៅដល់ពេលហេតុអីទេវតាខ្ញុំចង់ចាប់កំណើតជាមួយម្ដាយខ្ញុំខ្លាំងណាស់ថានាងទ្រាំបន្តិចទៅនាងទ្រាំបន្តិចទៅទ្រាំទៀតឲ្យទ្រាំហីឲ្យខ្ញុំទ្រាំមែនទេឪពុកទ្រាំហីមិនឆ្លើយហេទ្រាំស្អីជួយឪពុករៀបទៅហីអចារ្យនេះយូរអញ្ចឹងហើយទៅទៀតទៅថាឲ្យខ្ញុំទ្រាំកុំតោះអាចចាប់កំណើតដល់ពេលហើយថាអត់ទេខ្ញុំចង់ទៅចាប់កំណើតជាមួយម្ដាយខ្ញុំថានាងទ្រាំបន្តិចទៅតិចទៀតដល់ពេលហើយខ្ញុំដល់ពេលចង់ឆ្លួងមួយទេវតាតាដល់ពេលស្រាប់ខ្ញុំថាឥឡូវខ្ញុំទ្រាំក៏ទ្រាំណាឥឡូវខ្ញុំសុំជួបមុខទេវតាពិតខ្ញុំថាអញ្ចឹងថាមិនអីទេតិចទៀតនាងនឹងជួបទេវតាពិតហើយដល់ពេលស្រាប់បែកចំនួនពលពតមកណែជួប7មករាទេវតារស់មែនអាពុកឲ្យពឿនយកហ្មងពឿនស្អីជួបបានបាយហើបាយដល់ពេលហើយណែសម័យ7980ខ្ញុំចាប់កំណើតមកជួបទេវតាគណៈបព្វជិជនបណ្ដោយពេញឡើយអញ្ចឹងខ្ញុំចាំថាឆ្ងល់ឪពុកឯងហើយណែបងមកឯងសំណាងហើយម៉េចខ្ញុំឆ្ងល់ឪពុកមុខចឹងចឹងចេះទុកទៅទៅអីណាព្រោះធ្វើស៊ីបាត់ទៅជីវិតថ្លៃអ្ហាមិនចឹងគឺវាយផងអស់ភូមិខ្ញុំសំណុកជាងគេហ្នឹងបាទខ្ញុំនៅបាត់ដំបងហ៎ភូមិ